បាទគោរពជំរាបសួរពុកម៉ែបងប្អូនលោកតាយាយតាមបណ្ដាខេត្តនិងរាជធានីទាំងអស់ពុកម៉ែបងប្អូនណាបាទថ្ងៃនេះស្តុកថ្មីបានមកដល់ទៀតហើយពុកម៉ែបងប្អូនណាបាទមកជាមួយនឹងប្រភេទ Camry ឆ្នាំ07ប្រភេទ LE ពុកម៉ែបងប្អូនណាបាទថាលេខ 2P 0880ពុកម៉ែបងប្អូនណាបាទឡាននេះយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទយកទៅចាក់សាំងជិះតែម្ដងពុកម៉ែបងប្អូនណាបាទគុជលើក្រោមហើយបាទភ្លើងអីភ្លឺច្បាស់ល្អអីគឺស្អាតទាំងអស់ពុកម៉ែបងប្អូនណាបាទប្រព័ន្ធភ្លើងប្រព័ន្ធជើងក្រោមជើងអីបាទម៉ាស៊ីនប្រអប់លេខរត់ស្រួលពុកម៉ែបងប្អូនណាបាទធានាជូនបាទហើយសម្រាប់ឡានមួយគ្រឿងនេះដែរពុកម៉ែបងប្អូនអើយបើនិយាយពីរូបរាងខាងក្រៅគឺអែមមែនតែនពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនមកមើលភិនភាគឬក៏ឯតាមកជុំខាងក្រៅជាមួយខ្ញុំបាទតែម្ដងពុកម៉ែបងប្អូនណាបាទឡាននេះយើងលេងយ៉ាន់ហើយពុកម៉ែបងប្អូនណាបាទយ៉ាន់ហើយបាញ់ប្រាក់បាទគឺដាក់ពណ៌ខ្មៅចេះគឺ អំណាចមែនតែនពុកម៉ែណាបាទគឺអំណាចមែនតែនណាបាទឡានមួយគ្រឿងនេះធានាឲ្យពុកម៉ែបងប្អូនជិះស្រួលម៉ាស៊ីនប្រអប់លេខហាប់ជន់ហោះបាទសម្រាប់មួយគ្រឿងនេះដែរពុកម៉ែបងប្អូនណាបាទពណ៌ខ្មៅពុកម៉ែបងប្អូនណាពណ៌ខ្មៅប្រភេទ LE ពុកម៉ែបងប្អូនបាទពណ៌ខ្មៅហើយប្រភេទ LE ប្រភេទប្រើសាំងសុតពុកម៉ែបងប្អូនណាបាទលេខវែងលេខអីហើយស្តុបក្រោយលេងហើយអស់ហើយពុកម៉ែបងប្អូនណាបាទគឺស្អាតមែនតែនពុកម៉ែបងប្អូនអើយបាទសម្រាប់ពុកម៉ែបងប្អូនបាទ យកទៅជិះយកទៅប្រើបាទមកមើលមួយគ្រឿងនេះបាទពុកម៉ែបងប្អូនណាបាទអត់ទាស់ទេបាទឆ្នាំ07ហើយតម្លៃក៏ល្អដែរពុកម៉ែបងប្អូនណាបាទតម្លៃ13ជាង13ជាងពុកម៉ែបងប្អូនណាបាទតម្លៃ13ជាង13000ជាងណាពុកម៉ែបងប្អូនណាបាទហើយឆ្នាំ07ទៀតពុកម៉ែបងប្អូនអើយបើនិយាយទៅតម្លៃប្រហែលបន្លែនទេពុកម៉ែបងប្អូនណាបាទតម្លៃប្រហែល Camry បន្លែនទេពុកម៉ែបងប្អូនណាបាទស្រឡាញ់អាចមកមើលបានពុកម៉ែបងប្អូនណាបាទសម្រាប់ Camry 07ប្រភេទ LE អត់មានបើកដំបូលបើកអីទេពុកម៉ែបងប្អូនណាបាទប្រើប្រភេទសាំងសុតណាពុកម៉ែបងប្អូនបាទបាទឲ្យបានឆាំងខ្ពស់ទៀតបាទឆ្នាំ07ពុកម៉ែបងប្អូនបាទហើយឡាននេះស្អាតណាពុកម៉ែបងប្អូនអើយម្ចាស់ដើមគាត់ប្រើថែបាទបាទឯកសារអីគឺគ្រប់មួយសេតទាំងអស់ពុកម៉ែបងប្អូនណាបាទឥឡូវនេះបាទវីដេអូខាងក្រៅបងប្អូនបង្ហាញភិនភាគខាងក្រៅមកជុំឲ្យពុកម៉ែបងប្អូនណាបាទឥឡូវនៅភិនភាគខាងក្នុងមិនដែរពុកម៉ែបងប្អូនណាបាទទៅមើលជាមួយបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនបាទ មើលអេតាឬក៏ភិនភាគខាងក្នុងមិនដែរពុកម៉ែបងប្អូនបាទវ៉ាវហើយភិនភាគខាងក្នុងពុកម៉ែបងប្អូនណាបាទសាច់ជ័រសាច់អីគេនៅស្អាតណាពុកម៉ែបងប្អូនណាបាទណែលេងសុំវិការលេងអីហើយពុកម៉ែបងប្អូនណាបាទកម្រាជើង VIP លេងអីហើយហើយកៅអីចុច auto អីមួយសេតពុកម៉ែបងប្អូនបាទលេខតួលេខម៉ាស៊ីនអីលេខកែតអីក៏បាទគឺថ្មីណាបាទគ្រឿងក្នុងអឺពណ៌ cherry លាយខ្មៅ ហើយឡានមួយគ្រឿងនេះដែរបំពាក់ជាមួយនឹង Android ហើយពុកម៉ែបងប្អូនណាបាទយើងបំពាក់ជាមួយនឹង Android ហើយអស់ហើយណាបាទ Android ហើយអីហើយបាទនិយាយរួមប្រភេទឡានយកទៅចាក់សាំងជិះពុកម៉ែបងប្អូនណាបាទកម្រាលជើងខ្មៅលាយក្រហមបាទហើយសម្រាប់ពុកគឺ cherry លាយខ្មៅបាទគឺស៊ីគ្នាមែនតែនបាទសបកកង់សបកយ៉ាន់អីបាទយ៉ាន់គឺស្អាតពុកម៉ែបងប្អូនណាបាទយ៉ាន់គឺស្អាតបាទយ៉ាន់ថ្មីពុកម៉ែបងប្អូនណាបាទអូមួយគ្រឿងនេះអស់ទាស់មកតោះពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ Camry មួយគ្រឿងនេះពុកម៉ែបងប្អូនតាក់ទងមកពុកម៉ែបងប្អូនណាបាទតាមរយៈលេខទូរស័ព្ទក៏បាន តាមរយៈ Telegram ក៏បាន តាម chat ក៏បានពុកម៉ែបងប្អូនណាបាទអរគុណច្រើន។